ហាក់ស្ដាប់ត្រាប់បង្គាប់ផ្ដល់ក្រុមងីអុកញ៉ាដល់កូនប្រុសអ្នកញ៉ាតូលូនស្រាស្រទុនជួបជុំបានយូរព្រះបាទសម្តេចព្រះបរមនាថនរោត្តមសីហមុនីព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាបានប្រោសព្រះរាជទានត្រាក់បង្គាប់ផ្ដល់ក្រុមងារលោកលួនលៀងហុងជាអង្ញានៅថ្ងៃទី11ខែមិថុនាឆ្នាំ2024តាមសេចក្តីក្រាបបង្គំទូលថ្វាយរបស់សម្តេចធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីកម្ពុជាលោកលួនលៀងហុងត្រូវបានគេស្គាល់ថាជាកូនប្រុសរបស់អ្នកអង្ញាតុនលួនស្ថាបនិកក្រុមហ៊ុនលួនស៊ីធីក្រុបដែលជាគម្រោងអភិវឌ្ឍលំនៅឋានដ៏ធំមួយនៅកម្ពុជាអនុប្រធានសមាគមអ្នកអភិវឌ្ឍលំនៅឋានកម្ពុជានិងលោកស្រីហៅខាន់លោកលួនលៀងហុងជាសមាជិកនៃសមាគមសហគ្រិនកម្ពុជាសាមគ្គីដើម្បីអភិវឌ្ឍលោកលួនលៀងហុងទៅភ្ជាប់ពាក្យជាមួយគូដណ្ដឹងឈ្មោះវងសូហុយកាលពីថ្ងៃទី3ខែកុម្ភៈឆ្នាំ2024ក្រោមការអញ្ជើញចូលរួមជាភ្ញៀវកិត្តិយសពីសំណាក់លោកអ្នកអង្ញាអ្នកអង្ញានិងអុកញ៉ាអុកញ៉ាជាច្រើនរូបផងដែរស្រាស្រទុនជួបជុំបានយូរ